ណោយនេះគឺជារឿងនៃទានអំពីចំណងមិត្តភាពនិងសេចក្តីស្នេហាដែលគ្មានលក្ខខណ្ឌនៃធម្មជាតិនៅក្នុងព្រៃនៃជ័យទីក្រុងមួយមានដើមឈើមួយដើមដែលដុះយ៉ាងខ្ពស់និងមានពណ៌បៃតងវាមានមែកជាច្រើនដែលធំធំហើយវែងវែងស្លឹកពណ៌បៃតងខ្ចីច្រើនឥតកណនីរបស់វាបក់រវិចរវិចតាមកម្លាំងខ្យល់ហ្វូងបាសាបាសីហៅមកពីទីជិតឆ្ងាយមកទំលើមែកឈើនេះហើយបន្លឺសំឡេងមកកើតជាចម្រៀងរបស់ពួកវាវាជាដើមឈើដ៏ស្រស់ស្អាតនិងរីករាយមួយដើមដើមឈើនេះមានចំណងមិត្តភាពពិសេសជាមួយក្មេងប្រុសម្នាក់ដែលរស់នៅក្នុងភូមិមួយនៅក្បែរនោះក្មេងប្រុសនេះតែងតែមកលេងជាមួយដើមឈើជារៀងរាល់ថ្ងៃបន្ទាប់ពីចេញពីសាលាវាញ៉ាំផ្លែប៉ោមរបស់ដើមឈើនេះហើយលេងបិទពួនជាមួយវាពួកគេតែងនិយាយគ្នាជាច្រើនច្រើនមកក្មេងប្រុសនេះតែងតែចែករំលែករឿងគ្រប់យ៉ាងជាមួយដើមឈើមិនថាអំពីគំនិតរបស់គាត់គម្រោងតអនាគតការយល់ឃើញនិងសកម្មភាពដែលកើតឡើងជារៀងរាល់ថ្ងៃនៅសាលារៀនដើមឈើនេះតែងតែស្ដាប់ក្មេងប្រុសរៀបរាប់ពីនេះពីនោះយ៉ាងយកចិត្តទុកដាក់និងសេចក្តីសប្បាយជាមួយគ្នាពួកគេយល់ច្បាស់ពីសុបិនទៅថ្ងៃមុខរបស់គ្នាទៅវិញទៅមកហើយចំណងមិត្តភាពរបស់ពួកគេកាន់តែរឹងមាំពីមួយថ្ងៃទៅមួយថ្ងៃក្មេងប្រុសតែងប្រមូលស្លឹកឈើក្រងជាមកុដហើយសម្ដែងធ្វើជាព្រះរាជាគាត់តោងឡើងហើយយល់មែកឈើលេងទឹកនេះថ្លាហើយភ្លឺភ្លេចទៅផងណាដាប់ជើវាអញ្ចឹងមែនអ្នកសំណាំងណាអ្នកអាចមើលឃើញទេសភាពដ៏ស្រស់ស្អាតទឹកភ្លឺភ្លេចព្រះអាទិត្យរៀបលេងខ្យល់ចំណោបបក់គ្មានអីគួរឆ្ងល់ទេដែលអ្នករីករាយបែបនេះខ្ញុំអាចរត់នៅទីនេះជារៀងរហូតទឹកថ្លាព្រះអាទិត្យខ្យល់ចំណោទាំងនៅទីនេះរៀងរហូតខ្ញុំរីករាយដែលបានចែករំលែកវាជាមួយអ្នកអ្នកល្អជាងគេបំផុតដាំឈើខ្ញុំស្រឡាញ់អ្នកខ្ញុំក៏ស្រឡាញ់អ្នកវិញដែរគាត់នៅនិយាយលេងជាមួយដាំឈើជាច្រើនម៉ោងបន្ទាប់ពីលេងនឹងនិយាយគ្នាហើយហត់ក្មេងប្រុសតែងដេកក្រោមម្លប់ឈើនេះពេលវេលាក៏ឡងទៅក្មេងប្រុសក៏ធំធាត់ឡើងនិងមានមិត្តភក្តិថ្មីជាច្រើនគាត់ជាប់រវល់នឹងមិនសូវបានចំណាយពេលវេលាជាមួយដាំឈើដូចមុនដាំឈើនឹករលឹកយ៉ាងក្រៃលែងនៅពេលវេលាដែលគាត់មានជាមួយក្មេងប្រុសតើអ្នកមិនសពទេនៅពេលដែលព្រះអាទិត្យលិចឬក៏អ្នកជ្រុះស្លឹកអស់នៅក្នុងរដូវរងាខ្ញុំសោកសៅពិតមែនហើយប៉ុន្តែខ្ញុំដឹងថាព្រះអាទិត្យនឹងត្រឡប់មកវិញជាថ្មីនៅថ្ងៃស្អែកហើយស្លឹករបស់ខ្ញុំនឹងលាស់វិញនៅរដូវស្លឹកឈើលាស់ខ្ញុំជឿចិត្តរងចាំពួកវាអ្នកគិតត្រាយប៉ុន្តែព្រះអាទិត្យលិចក៏ស្រស់ស្អាតដែរអ្នកមានសំណាំងណាស់ដើមឈើអ្នកបានមើលឃើញទេសភាពដ៏អស្ចារ្យខ្ញុំអាចរស់នៅទីនេះជារៀងរហូតខ្ញុំមិនដឹងអ្វីច្រើនពីរឿងសំណាំងទីប៉ុន្តែព្រះអាទិត្យតែងតែនៅទីនេះខ្ញុំសប្បាយចិត្តណាស់ដែលបានមើលវាជាមួយអ្នកអ្នកអាចរស់នៅទីនេះជារៀងរហូតខ្ញុំដឹងថាអ្នកជឿចិត្តវាមិនងាយស្រួលដូចចឹងនោះទេអ្នកគ្មានទំនួលខុសត្រូវអ្វីឡើយតែខ្ញុំត្រូវធ្វើការនិងខ្លាចជាណាម្នាក់ខ្ញុំត្រូវកសាងអនាគតខ្ញុំចង់រីករាយតើឥឡូវនេះអ្នកមិនរីករាយទៀតទេខ្ញុំរីករាយហើយប៉ុន្តែខ្ញុំចង់រីករាយច្រើនជាងនេះទៀតក្មេងប្រុសមកលេងជាមួយដើមឈើកាន់តែកាត់បន្ថយទៅកាត់បន្ថយទៅដើមឈើភិកច្រើនគឺនៅតែម្នាក់ឯងរងចាំក្មេងប្រុសនោះនៅថ្ងៃមួយក្មេងប្រុសបានមកលេងដើមឈើដើមឈើសប្បាយចិត្តជាខ្លាំងពេលដែលឃើញក្មេងប្រុសនោះបេះដូងរបស់វាលោតជាចង្វាក់ជាមួយនឹងជំហាននីមួយនីមួយដែលក្មេងប្រុសដើរមកកាន់វាតម្រង់ខ្លួនឡើងដើមឈើក៏ស្រែកហៅក្មេងប្រុសនោះមកអ្នកក្មេងប្រុសមកឡើងដើមរបស់ខ្ញុំហើយយល់មែករបស់ខ្ញុំលេងញ៉ាំផ្លែប៉ោមនេះទៅហើយរីករាយឡើងខ្ញុំធំពេញហើយក្នុងការឡើងដើមរបស់អ្នកហើយយូលីមើលព្រះអាទិត្យទៅក្មេងប្រុសអ្នកតែងតែចូលចិត្តមើលវានោះអីខ្ញុំរវល់ណាស់ឥឡូវនេះខ្ញុំចង់ទិញវត្ថុជាច្រើនខ្ញុំ
្ញុំចង់ឃើញពិភពលោកខាងក្រៅអញ្ចឹងហេតុអីក៏អ្នកសោកសៅខ្ញុំចង់បានលុយខ្លះណាស់ដើមឈើនៅពិភពខាងក្រៅអ្នកត្រូវការលុយដើម្បីអាចរីករាយបានដើមឈើមិនចង់ឃើញក្មេងប្រុសសោកសៅបែបនេះទេយកផ្លែប៉មរបស់ខ្ញុំទៅណាក្មេងប្រុសហើយយកវាទៅលក់នៅឯផ្សារពេលនោះអ្នកនឹងបានលុយខ្លះហើយខ្ញុំសុំទោសខ្ញុំមិនមានអ្វីឲ្យទៅអ្នកខ្ញុំមានតែស្លឹកនឹងផ្លែប៉មទាំងនេះពិតមែនណាស់ដើមឈើខ្ញុំអាចធ្វើបែបនេះបានណាធ្វើបែបនេះនឹងធ្វើឲ្យអ្នកសប្បាយចិត្តឯងពិតជាសប្បាយចិត្តអរគុណអ្នកណាស់ដើមឈើអ្នកល្អជាងគេបងអស់ក្មេងប្រុសក៏ឡើងលើដើមឈើប្រមូលផ្លែប៉មទាំងអស់ពីដើមឈើហើយយកទៅលក់នៅឯផ្សារដើមឈើសប្បាយចិត្តដែលបានជួយក្មេងប្រុសនោះប៉ុន្តែក្មេងប្រុសនៅឆ្ងាយពីដើមឈើមួយរយៈដើមឈើសោកសៅជាខ្លាំងជាច្រើនឆ្នាំបានកន្លងផុតទៅបាក់សាបាក់សីបានមកច្រៀងលេងហើយក៏ចាក់ចេញទៅដើមឈើនៅតែរងចាំហើយឈរខ្ពស់ជាមួយមេឃវែងវែងរបស់វានៅចំណោមមាត់ច្រាំងរងចាំក្មេងប្រុសត្រឡប់មកវិញថ្ងៃមួយក្មេងប្រុសក៏ត្រឡប់មកវិញដើមឈើញាប់ញ័រដោយសេចក្តីរំភើបរីករាយមកនេះក្មេងប្រុសឡើងមកលេងលើដើមរបស់ខ្ញុំហើយយល់វាលេងហើយរីករាយឡើងខ្ញុំអត់មានពេលឡើងដើមឈើទៀតទេខ្ញុំរវល់ណាស់ឥឡូវនេះខ្ញុំរៀបការហើយដើមឈើខ្ញុំមានប្រពន្ធហើយនឹងកូនកូនអូអ្នកពិតជាធំធាត់មែនប៉ុន្តែហេតុអីពេលនេះអ្នកមិនសប្បាយចិត្តទាំងនេះគឺជាអ្វីដែលអ្នកចង់បានខ្ញុំព្រួយបារម្ភណាស់ដើមឈើខ្ញុំនៅរីករាយប្រសិនបើខ្ញុំអាចសង់ផ្ទះមួយសម្រាប់ក្រុមគ្រួសាររបស់ខ្ញុំខ្ញុំចង់ឲ្យពួកគាត់កក់ក្ដៅនិងមានសុវត្ថិភាពខ្ញុំមានផ្ទះឲ្យអ្នកទេព្រៃឈើគឺជាផ្ទះរបស់ខ្ញុំប៉ុន្តែនេះណែខ្ញុំមានមែកឈើជាច្រើនអ្នកអាចកាច់មែករបស់ខ្ញុំហើយយកវាទៅសង់ផ្ទះនៅពេលនោះអ្នកនឹងសប្បាយចិត្តអរគុណណាស់ដើមឈើក្មេងប្រុសក៏ឡើងលើដើមឈើហើយកាត់មែករបស់វារួចយកចេញទៅដើមឈើសប្បាយចិត្តដែលបានជួយក្មេងប្រុសនោះប៉ុន្តែក្មេងប្រុសមិនមកលេងជាយូរពេលដើមឈើក៏សោកសៅជាច្រើនឆ្នាំកន្លងផុតទៅប៉ុន្តែក្មេងប្រុសនៅតែមិនមកលេងជាមួយដើមឈើដើមឈើមិនអាចនិយាយជាមួយបាសាបាសីទៀតទេព្រោះពួកគេគ្រាន់តែហៅក្រឹងជុំវិញរួចក៏ហៅចេញទៅដើមឈើគ្មានមេឃនៅសេះសល់អាចឲ្យបាសាបាសីទុំលេនិងច្រៀងលេងដូចមុនទៀតទេនៅពេលសត្វបាសាបាសីបន្ទាបខ្លួនចុះមកលើដីដើមឈើតែងតែសួរពួកគេអំពីក្មេងប្រុសប៉ុន្តែគ្មានអ្នកណាម្នាក់បានឃើញក្មេងប្រុសនោះទេដើមឈើកាន់តែឯកាទៅឯកាទៅដើមឈើឈរនៅទីនោះយ៉ាងខ្ពស់លើចំណោតនៃមាត់ច្រាំងព្យាយាមរកមើលក្មេងប្រុសនោះវាមើលឃើញទីក្រុងបានផ្លាស់ប្ដូរដើមឈើអាចមើលឃើញស្មៅនៅទីឆ្ងាយត្រូវបានពង្រាបដើម្បីសង់ផ្លូវនិងអាគារវាឃើញដើមឈើត្រូវបានកាត់និងដកចេញទាំងឫសហើយអាគារខ្ពស់ខ្ពស់ត្រូវបានសាងសង់លើទីធ្លាពណ៌បៃតងទាំងនោះមនុស្សជាច្រើនបានចូលមកហើយកាប់ឈើជុំវិញនោះដើម្បីសាងសង់ផ្ទះរបស់ពួកគេព្រៃឈើបានបាត់បង់ភាពបៃតងរបស់វាដើមឈើសោកសៅដែលឃើញផ្ទះរបស់ខ្លួនត្រូវបានកំទេចប៉ុន្តែតើវាអាចធ្វើអ្វីបានបើសំបីតែខ្លួនវាក៏មិនមានសំបីតែមេឃដើមឈើពិតជាឯកាខ្លាំងណាស់នេះពេលនេះប៉ុន្តែវានៅតែរង់ចាំក្មេងប្រុសយ៉ាងអន្តេអន្តែងនៅថ្ងៃមួយក្មេងប្រុសបានមកលេងជាមួយដើមឈើឥឡូវនេះក្មេងប្រុសបានធំធាត់ខ្លះជាបរិសុទ្ធពេញលក្ខណៈម្នាក់ដើមឈើរីករាយជាខ្លាំងស្ទើរតែនិយាយមិនចេញពេលបានឃើញក្មេងប្រុសនោះប៉ុន្តែក្មេងប្រុសមើលទៅហាក់បីដូចជាសោកសៅជាខ្លាំងក្មេងប្រុសអង្គុយចុះបែកខ្លួននៅដើមឈើហើយចាប់ផ្ដើមយំដើមឈើខូចចិត្តជាខ្លាំងពេលឃើញក្មេងប្រុសយំដើមឈើគ្មានមេឃដើម្បីអង្អែលលួងក្មេងប្រុសទេវាគ្មានផ្លែប៉មសម្រាប់ឲ្យទៅក្មេងប្រុសដើម្បីលួងលោមក្មេងប្រុសឲ្យសប្បាយចិត្តឡើងវិញឡើយវាគ្រាន់តែអាចជាបង្អែកឲ្យក្មេងប្រុសបែកខ្លួនតែប៉ុណ្ណោះ
តើមានរឿងអីកើតឡើងក្មេងប្រុសហេតុអីបានជាអ្នកមិនសប្បាយចិត្តប្រពន្ធរបស់ខ្ញុំបានទៅចោលខ្ញុំហើយកូនរបស់ខ្ញុំក៏មានរវល់នឹងខ្ញុំទៀតដែរខ្ញុំមិនចង់នៅកន្លែងដែលគ្មានអ្នកណាម្នាក់ស្រឡាញ់ខ្ញុំនោះទេខ្ញុំគ្រាន់តែចង់នៅឲ្យឆ្ងាយពីទីនេះខ្ញុំមិនចង់រស់នៅទីនេះទៀតទេក្មេងប្រុសអ្នកដែលរត់តាមសុភមង្គលអ្នកត្រូវតែនៅទីនេះហើយឲ្យសុភមង្គលមករស់អ្នកវិញម្ដងនៅទីនេះគ្មានសុភមង្គលទេប្រសិនបើជាខ្ញុំអាចធ្វើទូកមួយហើយចែវចាក់ចេញពីលើផ្ទៃទឹកដល់ភ្លឺព្រិចព្រិចហើយសម្រាប់លើទូកក្រំកំដៅព្រះអាទិត្យតើអ្នកនឹងរីករាយបន្ទាប់ពីនោះមែនហើយខ្ញុំនឹងស្ងប់សុខហើយរីករាយអញ្ចឹងកាត់ដើមរបស់ខ្ញុំហើយយកទៅធ្វើទូកទៅពេលនោះអ្នកអាចចែវចាក់ចេញទៅឆ្ងាយបានហើយពិតមែនឯដើមឈើអរគុណណាស់អ្នកល្អជាងគេបងអស់ក្មេងប្រុសក៏យកឧបករណ៍មកកាត់ដើមឈើនោះគាត់ធ្វើទូកពីឈើនោះគាត់រីករាយនឹងធូរស្បើយជាខ្លាំងដើមឈើរីករាយដែលបានជួយក្មេងប្រុសវាមើលក្មេងប្រុសធ្វើទូកហើយវាមើលក្មេងប្រុសចែវទូកចាក់ចេញទៅក្រាំកំដៅព្រះអាទិត្យខ្យល់បក់ទឹកភ្លឺព្រិចព្រិចហើយក្មេងប្រុសចែវចាក់ចេញទៅដើមឈើមិនយល់ថាខ្លួនវាមានសំណាងល្អទៀតទេវាសង្ស័យដែលឃើញក្មេងប្រុសបន្តែទូកចាក់ចេញទៅប្រៀបដូចជារឿងព្រះអាទិត្យលិចដែលពួកគេធ្លាប់បាននិយាយគ្នាអំពីវាដើមឈើឥឡូវនេះបានខ្លាចតែជាគល់ឈើមួយនៅចំណោតច្រាំងប៉ុណ្ណោះជាច្រើនឆ្នាំក៏លោផុតទៅដើមឈើកាន់តែឯកោទៅឯកោទៅវាមិនអាចមើលឃើញអាគារឆ្ងាយឆ្ងាយឬក៏ទីទួលទៀតទេវាមិនអាចងើបឈរខ្ពស់ដើម្បីមើលផ្ទះរបស់ខ្លួនឬក៏មនុស្សបានទៀតឡើយវាស្ទើរតែខ្លាចជាឈើទ្រទ្រមួយនៅលើដីវានឹងពួកបាសាបាសីវានឹងដកការឈរមើលទៅវាស្មៅនៅឆ្ងាយឆ្ងាយវានឹងដកផ្ទះដល់កក់ក្ដៅរបស់វាប៉ុន្តែលើពីនឹកអ្វីគ្រប់យ៉ាងគឺវានឹងដល់ក្មេងប្រុសទីបំផុតក្មេងប្រុសក៏ត្រឡប់មកវិញទីក្រុងមិនដូចពីមុនទៀតទេឥឡូវនេះវាពោពេញទៅដោយអាគារជាច្រើនចំនួនឲ្យមេដាធម្មជាតិព្រៃឈើត្រូវបានកាប់ហើយវាស្មៅបៃតងក៏បានបាត់បង់ទៅក្មេងប្រុសឥឡូវនេះคล้ายតែជាបរោះចំណាស់គាត់ពិបាកដកដង្ហើមគាត់ត្រុតត្រោហើយដើរដោយប្រាឈើច្រត់គាត់កំពុងឆ្ងល់ថាតើគាត់អាចរកឃើញដើមឈើនោះឃើញទេទីក្រុងលិទ្ធបៈប្រៃឈើទាំងនេះហើយខ្ញុំសង្ឃឹមថាខ្ញុំអាចរកមិត្តចាស់របស់ខ្ញុំហើយគាត់រកឃើញដើមឈើនោះពិតមែនវានៅទីនោះនៅកន្លែងដែលគាត់ធ្លាប់បានចាក់ចេញពីវាទៅត្រុតត្រោកំពុងរងចាំអ្នកមកហើយខ្ញុំរងចាំអ្នកយូរហើយអ៎ពិតមែនហើយដើមឈើវាពិតជារីករាយណាស់ដែលបានជួបអ្នកខ្ញុំបានចែកទូកចាក់ចេញពីទីក្រុងផ្សេងខ្ញុំបានរស់នៅទីនោះបានប្រមាណឆ្នាំណាស់ដកដង្ហើមធ្ងន់មែនហើយការបំពុលបរិស្ថានធ្វើឲ្យពិបាកក្នុងការដកដង្ហើមខ្ញុំសុំទោសក្មេងប្រុសខ្ញុំក៏មានសេះសល់អ្វីសម្រាប់ផ្ដល់ឲ្យអ្នកទៀតទេផ្លែប៉មរបស់ខ្ញុំបាត់បាត់អស់ទៅហើយមិញរបស់ខ្ញុំមិនដែលហូបផ្លែប៉មបានទៀតទេមេរបស់ខ្ញុំបាត់អស់ហើយដែរអ្នកមិនអាចយល់លេខបានទៀតទេខ្ញុំចាណាស់ហើយមិនអាចយល់លេខបានទៀតទេដើមរបស់ខ្ញុំក៏បាត់អស់ហើយដែរអ្នកមិនអាចឡើងលើអូយខ្ញុំចាណាស់ក្នុងការឡើងវាខ្នងរបស់ខ្ញុំជឿណាស់ពេលនេះដើមឈើដកដង្ហើមធំអូខ្ញុំសុំទោសខ្ញុំសង្ឃឹមថាខ្ញុំអាចឲ្យអ្វីមួយយ៉ាងទៅអ្នកប៉ុន្តែខ្ញុំគ្មានសេះសល់អ្វីទៀតទេខ្ញុំគ្រាន់តែជាគល់ឈើចាស់មួយព្រៃឈើបាត់បាត់មកទៅហើយប
េលតុងមិនអាចផ្ដល់ខ្យល់អាកាសបរិសុទ្ធឲ្យដកនឹងហើមបានទេប៉ុន្តែដើមឈើអាចអគារមិនអាចផ្ដល់ភាពកក់ក្ដៅបានទេតែមនុស្សនៅចង់បានអីទៀតទីក្រុងពិតជាបានបំពល់ខ្យល់អាកាសពិតមែនតើមនុស្សនៅតែមិនយល់ពីសារៈសំខាន់នៃធម្មជាតិទៀតអើយដើមឈើមិនអាចឆ្លើយតបបានវាគ្មានអ្វីត្រូវនិយាយខ្ញុំចាស់ណាស់ហើយឥឡូវនេះហើយអស់កម្លាំងគ្រប់ពេលអ្វីដែលខ្ញុំចង់បានពេលនេះគឺខ្យល់អាកាសបរិសុទ្ធដើម្បីដកនឹងហើមនឹងទីស្ងប់ស្ងាត់ដើម្បីអង្គុយដើមឈើខំពង្រឹងខ្លួនឲ្យត្រង់តាមដែលអាចធ្វើទៅបានមែនទីនេះគល់ឈើចាស់មួយគឺល្អសម្រាប់ក្នុងការអង្គុយសម្រាកមនេះមកក្មេងប្រុសអង្គុយចុះអង្គុយចុះឲ្យសម្រាកទៅក្មេងប្រុសអង្គុយចុះលើដើមឈើហើយដកដង្ហើមជ្រៅគាត់មើលទៅព្រះអាទិត្យកំពុងលែងនៅលើផ្ទៃទឹកដែលជាពន្លឺព្រិចព្រិញគាត់មានអារម្មណ៍ដឹងថាមានខ្យល់បក់ប៉ះអ្នកសំណាងណាស់ដើមឈើអ្នកអាចមើលឃើញទេសភាពដ៏ស្រស់ស្អាតព្រះអាទិត្យចលបក់នឹងពន្លឺចាប់ពីទឹកព្រិចព្រិញបន្ទាប់ពីនោះពួកគេក៏និយាយគ្នាអំពីជីវិតរស់នៅនិងការផ្លាស់ប្ដូររបស់ពិភពលោកជុំវិញខ្លួនរបស់ពួកគេក្មេងប្រុសពោលរៀបរាប់អំពីរឿងរបស់គាត់ទៅកាន់ដើមឈើដើមឈើសប្បាយចិត្តជាខ្លាំងការអប់រំនៅក្នុងរឿងនេះទំនាក់ទំនងរវាងធម្មជាតិជាមួយនឹងមនុស្សគឺជាទំនាក់ទំនងយូរអង្វែងមួយយើងត្រូវការគោរពនិងការពៀមេដាផែនដីសូមចងចាំដើមឈើត្រូវការមនុស្សដូចដែលមនុស្សត្រូវការដើមឈើវិញដែរការពារព្រៃឈើការពារធម្មជាតិ